អឺថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនមួយតកតងជាមួយនឹង keyboard នៅលើទូរស័ព្ទដៃដែលអាចធ្វើការវាយភាសាខ្មែរយើងបានលឿនបាទមិនចាញ់ការវាយភាសាខ្មែរនៅលើកុំព្យូទ័រទេបាទហើយអឺជាពិសេសមួយទៀតនោះគឺថាអឺ keyboard ហ្នឹងមានភ្ជាប់នៅ keyboard មួយប្រភេទទៀតដែលអនុញ្ញាតឲ្យបងប្អូនគ្រាន់តែនិយាយគឺ keyboard ហ្នឹងនឹងវាយទៅតាមពាក្យដែលបងប្អូននិយាយបាទអញ្ចឹង យេតោវាលឿនជាងអ្វីដែលយើងវានៅលើកុំព្យូទ័រទៀតបាទឈ្មោះខ្ញុំនិយាយអត់ បាទជម្រាបសួរឲ្យនឹងសួស្ដីបងប្អូនទាំងគ្នានៅលើ Channel Electrotech ខ្ញុំបាទឈ្មោះអុកតរ៉ាត់ជា Web Developer បាទប៉ុន្តែវីដេអូដែលខ្ញុំធ្វើបង្ហោះនៅលើ YouTube វាមានច្រើនចម្រុះបាទមានទាំងទាក់ទងជាមួយនឹងគីសនីតភ្លើងតទឹកមានទាក់ទងជាមួយនឹងការប្រោរប្រាសកម្មវិធីនៅលើ Computer ហើយថ្ងៃនេះមានទាំងកម្មវិធីនៅលើទូរស័ព្ទទៀតផងបាទ ក៏ទៅវិញចម្រោះទៀតហើយមួយទៀតក៏មានតាកតងជាមួយនឹងឡានផងដែរក៏ទៅច្រើនប៉ុន្តែសង្ឃឹមថាបងប្អូនចូលចិត្តគាត់ថាខ្ញុំចង់ធ្វើឲ្យវាសម្បូរបែបតិចតាមសមត្ថភាពរបស់ខ្លួនដើម្បីចែករំលែកទៅបងប្អូនដោយសារតែជាធម្មតាគឺតាកតងជាមួយនឹងចំណេះដឹងនៅលើអនឡាញគឺវាច្រើនណាស់ហើយបរទេសបាទគេធ្វើក៏មានច្រើនជាងខ្មែរយើងច្រើនណាស់ អញ្ចឹងហើយបើខ្ញុំព្យាយាមធ្វើទៅវាតூបៃល្អមែនល្អក៏សង្ឃឹមថាបងប្អូនចូលចិត្តហើយបើបងប្អូនចូលចិត្តបាទសូមកុំភ្លេចអឺ Subscribe ប៊ូតុង Subscribe ខាងក្រោម Channel Electrotech របស់ខ្ញុំហើយខ្ញុំមាន Facebook Page មួយទៀតដែលខ្ញុំអត់ដាក់ឈ្មោះដូចទេខ្ញុំដាក់ឈ្មោះដាក់ខ្ញុំ Data Rat Touch បាទបើបងប្អូនចូលចិត្តក៏សូមតាមត្រួតផងនៅ Page ហ្នឹង អីតោះអញ្ចឹងកុំអោយខាតពេលវេលាយូតោះចាប់តាមជាមួយខ្ញុំនៅលើទូរស័ព្ទ Android បងប្អូនចូលទៅកាន់ Play Store ហើយនៅកន្លែង Search អប់ Search នេះយើងវាយពាក្យថា Swift Key បាទដោយសារកម្មវិធីនេះខ្ញុំបានតម្លើងហើយអញ្ចឹងខ្ញុំចុច Open ប៉ុន្តែបងប្អូនមិនទាន់តម្លើងគឺឃើញពាក្យ Install អញ្ចឹងយើងចុច Install ទៅហើយរង់ចាំមួយស្ទុះយើងវា Install សពគ្រប់ចុច Open ឡើង បាទហើយកម្មវិធីនេះបើកឡើងគឺអឺនៅផ្នែក language បាទ language នេះសម្រាប់ឲ្យយើងអាចធ្វើការបន្តភាសាអឺជាទូទៅគឺកម្មវិធីនេះទៅពេលដែលយើងតម្លើងប្រើដំបូងគឺមានតែភាសាអង់គ្លេសមួយទេហើយភាសាក្រៅពីហ្នឹងគឺអឺមានថាយើងអាចតម្លើងទៅក្រោយអញ្ចឹងយើងចុចលើ language ហ្នឹងទៅហើយអឺ យើងមើលមកបែកខាងក្រោមនេះខ្លែង all language នេះយើងអាចចុចលើ all ហ្នឹងទៅហើយយើង scroll ឡើងទៅលើយើង roll លហោដល់លំដាប់អក្សរ K បាទនៅនេះទោះបីខ្ញុំរកក៏អត់ឃើញដែរតែភាសាខ្មែរខ្ញុំតម្លើងឲ្យអញ្ចឹងវាវាលុបចេញពីនៅក្នុងបញ្ជីនេះឲ្យហើយវាអត់នៅបង្ហាញនៅលើបញ្ជីនេះទេមិនតែបងប្អូនអាច ស្វែងរកឃើញសម្រាប់បងប្អូនដែលអតនបានតម្លើងភាសាខ្មែរវានឹងឃើញខ្មែរ KH ហ្នឹងបាទអូខេអញ្ចឹងដោយសារខ្ញុំតម្លើងហើយគឺវាបង្ហាញនៅកន្លែងនេះឃើញណានៅកន្លែង SIM SIM ហ្នឹងគេហៅធឹមគេហៅ SIM ហ្នឹង SIM នេះគឺជារូបរាងបាទមានពណ៌មាន layout អីផ្សេងៗហ្នឹងបងប្អូនស្រឡាញ់ពណ៌ណាស្រឡាញ់ layout ណាអឺប្រើមួយហ្នឹងទៅបាទ អឺស្រេចលើចំណងខ្ញុំនៅចិត្តហើយនៅកន្លែង typing នេះ typing នេះគឺអឺសម្រាប់បងប្អូនដែលប្រើភាសាអង់គ្លេសបងប្អូនអាចកន្លែង auto correct ញយក on ទៅហើយកន្លែង auto capital line ហ្នឹងក៏យើងយក on ដែរហើយក្រៅពីហ្នឹងក៏យើងអាចដាក់ on ដែរសម្រាប់យើងដែលនិយមសរសេរភាសាអង់គ្លេសហើយសម្រាប់ភាសាខ្មែរអឺខ្ញុំបិទវាទាំងអស់ហេតុតែបើខ្ញុំត្រូវបិទភាសាខ្មែរយើងវា កណា auto correct មានថាយើងអនុញ្ញាតឲ្យកម្មធី keyboard នេះវាកែតម្រូវពាក្យរបស់យើងជាងកាវាកែទៅអក្សរកទៅកែទៅអក្សរកណាខុសអកន្លែងនេះយើងអាច off កន្លែងខាងនេះ emoji បាទ emoji បងប្អូនក៏អាចដាក់ on ឬក៏អបអាស្រ័យលើយើងចង់ប្រើឬក៏អត់ឯ emoji ណារូបរូប icon តំណាងឲ្យ អារម្មណ៍ไอ้ផ្សេងផ្សេងហ្នឹងមកខាងក្រោមទៀតគឺតកតងជាមួយនឹង rich input បាទអាកន្លែង rich input នេះគឺវិស័យដែរបាទគឺ keyboard នេះកាលណាយើងខ្ញុំដោះអាហ្នឹងចេញមកឥឡូវខ្ញុំបង្ហាញបន្តិចបាទអឺខ្ញុំដោះអាហ្នឹងចេញមកនៅកន្លែងនេះគឺបងប្អូនឃើញកន្លែងនេះកន្លែងសញ្ញាកបេះបែ1 2 3នេះយើងអត់ឃើញសញ្ញា macro ទេប៉ុន្តែដល់ពេលខ្ញុំចូលមកកន្លែងនេះខ្ញុំដាក់ on ខ្ញុំអានខ្ញុំត្រឡប់មកនេះវិញឃើញសញ្ញាមេក្រូនៅលើសញ្ញាកបៀហ្នឹងឯកន្លែងសញ្ញាមេក្រូនេះអឺយើងយើងចុចឲ្យជាប់ទៅវាអាកន្លែង Google នេះសម្រាប់ឲ្យយើងអាចធ្វើការបញ្ចូលសម្លេងឲ្យឲ្យវាទីតិចខ្ញុំធ្វើឲ្យមើលអូខេឥឡូវខ្ញុំបកទៅវិញសិនខ្ញុំបកទៅវិញសិនខ្ញុំគន់បិយលបងប្អូនយល់ ហើយ searching engine នេះគឺកម្មវិធីវានឹង search នៅពេលដែលយើងប្រើជាមួយ keyboard នេះអាចប្រើ Bing ឬក៏ Google បាទអូខេហើយផ្សេងផ្សេងមានទៀតតើតើហតតតជាមួយនឹង layout keyboard ឯហ្នឹងអាចស្ライលើការចង់បានបងប្អូននេះអាចខ្លួនឯងទៅបាទនៅលើ Microsoft SwiftKey keyboard នេះបងប្អូនមើលនៅផ្នែកខាងលើគឺយើងមានតាក់តជាមួយនឹង search ដែលយើងអាច search បានហើយតាក់តជាមួយនឹងរូបមានចលនា បាទវីដេអូមានចលនាអីហ្នឹងហើយបន្តមកមានតាក់ទងជាមួយនឹងរូបមានចលនាហើយនឹងអានេះតាក់ទងជាមួយនឹង clipboard ដែលយើងធ្វើការ paste បាទនៅពេលដែលយើង copy អីហ្នឹងយើងអាចធ្វើការ paste បានហើយនេះតាក់ទងជាមួយនឹង translate យើងអាចធ្វើការបកប្រែភាសាពីភាសាមួយទៅភាសាមួយដែលយើងចង់បកយើងអាចធ្វើការផ្លាស់ប្ដូរតាមភាសាដែលយើងចង់បកឬក៏យើងអាចចុច line នេះដើម្បី ធ្វើការបកពីភាសាវៀតណាមទៅអង់គ្លេសឬក៏ពីអង់គ្លេសទៅវៀតណាមហើយនៅកន្លែងនេះគឺតាក់ទងជាមួយនឹងខាស្វ័យរោស াপ ផតអីទេហើយចំណែក setting នៅខាងលើនេះបងប្អូនចុចលើនេះគឺ setting របស់កម្មវិធីហ្នឹងនៅលើនឹងទាំងអស់បាទហើយចំណែកអាសញ្ញាព្រួញឡើងចុះនេះយើងយើងចុចវាដើម្បីធ្វើការបរិឹកឬក៏ប្រមូល keyboard នេះដើម្បីកម្អួយ VC ទំហំពេកហើយ ជាទូទៅគឺអា Microsoft Swift Key Keyboard នេះគឺអឺទូទាយពាក្យ3 3ពាក្យឲ្យយើងជាធម្មតាគឺនៅពេលដែលយើងផ្ដាមដល់អក្សរអីមួយគឺវាចាប់ដើមទូទាយពាក្យអឺ3នឹងឲ្យយើងហីយយើងគាត់វិញពាក្យ TH យទិហត x វាចេញទាយឲ្យយើងតែម្ដង3 3ពាក្យការទូទាយនៅលើអា Microsoft Swift Key Keyboard នេះបងប្អូនអាចធ្វើការផ្លាស់ប្ដូរពាក្យក្នុងករណីដែល ពីដែលយើងអោសមកហើយហើយវាអត់ត្រូវនឹងរោការរបស់យើងទៅទីហោះខ្ញុំវាយពាក្យថា this ករណីបើខ្ញុំអត់ចង់បានពាក្យ this វាទាយមានពាក្យ third វាអីខ្ញុំអាចចុចពាក្យ third វានឹងដូរទៅពាក្យ third ហ្នឹងហ៎ third party អញ្ចឹងអឺលក្ខណៈពិសេសរបស់ keyboard ហ្នឹងមួយទៀតគឺតេកតងនឹងភាសាអង់គ្លេសគឺវាវាទាយពាក្យបន្ទាប់បន្ទាប់បន្ទាប់ឲ្យយើងតែម្ដងអញ្ចឹងหาពាក្យហ្នឹងគឺវាមិនត្រូវទាំងស្រុងប៉ុន្តែវាជួនកាលវាត្រូវដែរ ប yeah! we'll e ាទជួនកាវាត្រូវទាំងស្រុងដែរដែលយើងអាចចុចយកតែម្ដង this party will will be តតទៅចឹងមកបាទបើបងប្អូនមើលនៅលើខ្ទង់អក្សរវិញបាទនៅលើខ្ទង់អក្សរទីហ្នឹងឡើងខ្ទង់អក្សរ A ខ្ទង់អក្សរ A បើបងប្អូនចុចអញ្ចឹងចាញ់ A ហើយបើយើងចង់បានអក្សរ A ធំយើងចុចលើសញ្ញាព្រួញនេះចាញ់ A ធំណាហើយ អឺមួយទៀតបងប្អូនមើលនៅផ្នែកខាងលើអក្សរ A គឺយើងមើលអក្សរ V រៀងពណ៌ប្រភេទអញ្ចឹងបើបងប្អូនចង់បានពាក្យហ្នឹងគឺបងប្អូនក៏ចុចឲ្យជាប់ពាក្យនឹងចេញពាក្យហ្នឹងមកតែម្ដងហើយវាលើកវាអាប្រភេទហ្នឹងមានតែពាក្យឯផ្សេងទៀតសម្រាប់ keyboard ផ្សេងបាទហើយយើងចង់បានលេខ0ទីហោលេខ6យើងចុចជាប់មកលេខ6ចេញមកហើយយើងមើលនៅផ្នែកខាងក្រោមនេះវិញគឺបើបងប្អូនបានតឡើងភាសាចារនៅទីហោ តម្លើងបានបានតម្លើងពី3ភាសាបងប្អូនអាចធ្វើការចុចឲ្យជាប់ហើយទាញទៅបាទទៅឆ្វេងទៅស្ដាំដើម្បីធ្វើការផ្លាស់ប្ដូរពីភាសាមួយទៅភាសាមួយទៅឆ្វេងក៏បានទៅស្ដាំក៏បានបាទហើយយើងមើលមកផ្នែកខាងក្រੋਂនេះវាមានលេខយើងចង់ត្រឡប់មកលេខនេះយើងអាចធ្វើការបញ្ចូលលេខបានហើយបើមួយទៀតវាតាកតងជាមួយនឹងលេខក៏មានសញ្ញាដែរបាទហើយសញ្ញានេះបើ អត់គ្រប់គ្រាន់បងប្អូនអាចចុចលើសញ្ញាខាងលើ ABC ហ្នឹងទៅវាមានសញ្ញាផ្សេងមកទៀតហើយយើងត្រឡប់ទៅឡប់មកមានថាយើងត្រឡប់ទៅលេខវិញឬក៏ត្រឡប់ទៅសញ្ញាឬក៏ត្រឡប់ទៅអក្សរវិញណាហើយនៅប៉ៃខាង Stam នេះវិញគឺមានសញ្ញាផ្សេងៗទៀតដែលយើងប្រើញឹកញាប់បាទវានៅខាងនេះហើយអ្នកចុចបន្ទាត់យើងចុចជាប់វានឹងចូលមកកន្លែងអ៊ីម៉ូជី ស si ម uhm ្រ like ាប់ពាក្យសាអង់គ្លេសគឺស្រួលមែនតើបាទឡយមែនតើឧទាហរណ៍ខ្ញុំចង់វេយពាក្យអង់ឡេខ្ញុំចង់ទីងឧទាហរណ៍សំសិងហ៎ string ឡយមែនតើអឺ typing អឺពេលខ្លះគឺនៅពេលដែលយើងសរសេរយើងអូសអត់ត្រូវគឺវាចេញមកក៏ពាកខុសដែរអញ្ចឹងណាឥឡូវខ្ញុំសាករបស់ម្ដងទៀត Thai ping ណាយើងអូសត្រូវវាចេញត្រូវករណីយើងអូសខុសក៏វាចេញខុសដែរអឺវាស្រួលក្នុងការដែលយើងសរសេរប៉ុន្តែក៏វាពិបាកនៅពេលដែលយើងសរសេរខុសនៅផ្នែកភាសាខ្មែរយើងក៏មានលក្ខណៈដូចគ្នានៅក្នុងភាសាអង់គ្លេសដែរប៉ុន្តែគាត់ថានៅផ្នែកភាសាខ្មែរយើងអត់មានអស អពណ៌ប្រភេទដូចថ្នាក់ក្នុងភាសាអង់គ្លេសទេបាទអញ្ចឹងគឺយើងចូលមកគឺមានលក្ខណៈបែបនេះហើយបើយើងចង់មើលអាខ្ទង់អក្សរផ្សេងទៀតឧទាហរណ៍យើងឃើញតកប៉ុន្តែយើងចង់មើលកតើយើងចិច្លើ lain តោបោជោនេះដើម្បីដូរតោដូរមកបាទខាងក្រោមនេះយើងមើលមានលេខ1 2 3លេខ1 2 3នេះគឺយើងអាចធ្វើការអវាយលេខយើងអាច អឹមសញ្ញាបាទមានលេខមានសញ្ញាបងប្អូនអាចធ្វើការផ្លាស់ប្ដូររឿងលេខហើយនិងសញ្ញាហើយឬក៏ត្រឡប់មកវាអសវិញបាទហើយនៅផ្នែកខាងស្ដាំបងប្អូនមើលខាងនេះឃើញជាធម្មតាគឺវាចូលមកលក្ខណៈលេខដែរប៉ុន្តែលេខជាពាក្យសាអង់គ្លេសហើយបងប្អូនចង់វាយលេខខ្មែរគឺចុចខាងមួយ2 3ហ្នឹងទៅវាប្ដូរទៅលេខខ្មែរដូចគ្នាសម្រាប់សញ្ញាផ្សេងៗដែលយើងប្រាយកញប់ញ่อมនៅក្នុងការវាពាក្យសាខ្មែរយើងគឺនៅផ្នែកខាងស្ដាំ ឲ្យសញ្ញាក្បៀសហើយដូចគ្នាដែរឃើញទេនៅក្នុងឡាញនេះចុចបន្ទាត់ហើយនឹងអ៊ីម៉ូជីយើងចុចឲ្យជាប់ចេញអ៊ីម៉ូជីមកបាទឬក៏ត្រឡប់មកអសវិញមកមកភាសាខ្មែរហើយខ្ញុំចុចបន្ទាត់មួយបាទភាសាខ្មែរយើងក៏យើងអាចធ្វើការអូសដើម្បីវាយពាក្យខ្មែរដោយនឹងភាសាអង់គ្លេសដែរបើគាត់ថាកន្លែងខ្លះគឺ បបាក់បបាក់ហុងការអស់ឲ្យត្រូវបាទដោយសារតែភាសាខ្មែរយើងមានជើងអឺច្រើនហៀងបបាក់វាតិចឥឡូវខ្ញុំបង្ហាញបងប្អូននេះទីហខ្ញុំខដាក់ជើងញដាក់ស្រអខ្ញុំនេះយើងបកបោមិញយើងវាអញ្ចឹងទីហទីហ២ទៀតចេះខ្ញុំសដាក់លបងសស្អាកសនេះលបង លដាក់ជើងបដាក់ងលបងលុយអូខេត្បងបងប្អូនអត់តន់ស្ទាត់រឿងភាសាបន្តិចទេសារនៅពេលដែលយើងអូសតាជិញពាក្យអឺប៉ុន្តែនៅពេលដែលយើងរៀនបើស្ទាត់បន្តិចទៅគឺងាយទេហើយភាសាខ្មែរ keyboard នេះគឺវា success មានថាវាទីយពាក្យឲ្យយើងដែរដូចភាសាអង់គ្លេសដែរអឺសាកលបង អ uh, ឺ yeah. um. uh, uh, <laughs> uh, oh, VI នេះពកដាក់ជើងយខ្មែរខដាក់ជើងមស្រៈអែរខ្មែរហឹមវាអព្បានបន្តិចបងប្អូននេះតែភាសាយើងវាចឹងគ្នក៏ច្រើនស្រៈក៏ច្រើនមានអក្សរពេញទัวនោះទៀតឲ្យឃើញភាសាខ្មែរមិនមិញដល់យើងចុចជិះបានចេញស្រៈអែប៉ុន្តែនៅពេលដែលយើងអោចចឹងមកវាអាចចេញមកដែរវាស្គាល់ណា hay អីទៀតបន្តែពាក្យខ្លះក៏ពិបាកដែរឧទាហរណ៍ខ្ញុំបង្ហាញពាក្យនេះសំខាន់មួយសិនខ្ញុំបង្ហាញពាក្យមួយគឺឧទាហរណ៍ពាក្យកក្តាកតជើងកកកនៅក្នុងឧទាហរណ៍យើងពិបាកតិចជាងកយើងអាចនឹងអត់អត់ចេញអញ្ចឹងខ្ញុំចាំໄວ້ពាក្យហ្នឹងខ្ញុំកដាក់ជើងកត្រឡប់តវិញដស្រៈអអ្ហ៎ក៏រៀមដែរ ເອີម្ដងទៀតកដាក់ជើងកដដាក់ស្រៈអានេះចេញមកអញ្ចឹងពាក្យខ្មែរយើងវាប្របាក់អញ្ចឹងបន្តិចសញ្ញាណាឥឡូវយើងអត់មានអក្សរញទេតែយើងចុចនេះបានចែកអក្សរញឃើញណាប៉ុន្តែអាចវៃបានដូចគ្នាទៀតហ៎សដាក់ជើងញដាក់ស្រៈអាសញ្ញា Keyboard លុយឡូយមែនទេបាទវា អាចទៀយពាក្យដែលយើងចង់វាយបានអឺហើយអូខេឥឡូវបងប្អូនអាចធ្វើការអឺសាកល្បងដោយខ្លួនឯងខំទៀតណាបាទជាបន្តទៀតខ្ញុំបង្ហាញបងប្អូនទាក់ទងជាមួយលក្ខណៈពិសេសរបស់ Keyboard នឹងមួយទៀតគឺអឺវាទៀយពាក្យឲ្យយើងបាទទៀយពាក្យឲ្យយើងគឺទៀយពាក្យបន្តបន្តបាទឥឡូវអឺទីហ្នឹងខ្ញុំវាយពាក្យអឺ ក្រសួងបាទក្រសួងខ្ញុំចុចយកពាក្យក្រសួងហ្នឹងទៅវាទាយពាក្យឲ្យយើងមកទីហោះកាបរទេសហេវាមានកម្ពុជាមានអាមេរិកវាទាយពាក្យឲ្យយើងបាទឡូយមែនតើ lain ហ្នឹងប៉ណ្ណគាត់ថាវាមិនមិនត្រូវនឹងរៅការយើង100%តែពាក្យពេលខ្លះគឺវាអាចត្រូវដែរបាទហើយ លក្ខណៈពិសេសមួយទៀតរបស់ keyboard ហ្នឹងគឺឥឡូវខ្ញុំខណ្ឌមួយសិនលក្ខណៈពិសេសមួយទៀតហ្នឹងគឺ keyboard ហ្នឹងវាចាំនៅពាក្យដែលយើងទៅវាហើយថ្មីថ្មីបាទប៉ុន្តែបងប្អូនត្រូវមានការប្រុងប្រយ័ត្នដែរតក្កតងជាមួយនឹងការចាំនៅពាក្យពេចឬក៏ password បាទជាពិសេស password password បាទហ្នឹងវាជាហានិភ័យមួយដែរនៅលើ keyboard ហ្នឹងពេលខ្លះ password ដែលយើងដាក់លើ អឺ Facebook ឬក៏លើអីផ្សេងផ្សេងបាទលើ YouTube លើ Gmail លើអីហ្នឹងហើយយើង way password ហ្នឹងតើវាចាំអាពាក្យហ្នឹងនៅក្នុងអា keyboard ហ្នឹងតែម្ដងអញ្ចឹងវាជាហានិភ័យមួយដែរប៉ុន្តែអឺលក្ខណៈពិសេសរបស់ keyboard ហ្នឹងគឺវាចាំនៅពាក្យដែលយើងទៅបតែទៅសេឲ្យថ្មីថ្មីហ្នឹងហើយនៅពេលយើងសេម្ដងទៀតវា load ចេញពាក្យហ្នឹងបន្តបន្តឲ្យយើងហ្មងអញ្ចឹងឧទាហរណ៍ មុនហ្នឹងខ្ញុំទៅសេពាកថាខ្ញុំសិក្សានៅសាកលវិទ្យាល័យភូមិភ្នំពេញឥឡូវចាំខ្ញុំទៅសេពាកហ្នឹងចាំមើលវាចេញមកខដាក់ជើងញដាក់ស្រអខ្ញុំអឺសិក្សាសិកដាក់ជើងសស្រអភាសានៅសាកលវិទ្យាល័យភូមិភ្នំពេញយេឡើយឡើយមែនទេហឹមឡើយបាទខាន់មួយទៀត ហើយបើសិនបើយើងអឺធ្លាប់យើងអាចធ្វើការ copy ទីហោពាក្យអឺខ្មែរទីហោ copy នេះនៅលើ Android យើងក៏ណា double click លើពាក្យហ្នឹងវា copy ហើយតទៅមកយើងមើលនៅខាងលើនេះនៅនៅជួរខាងលើនេះមាន paste paste ចុច paste ទៅហើយវាមានពាក្យអីខ្លះដែលវានៅក្នុង clipboard របស់វាហ្នឹងវានៅចាំ អញ្ចឹងមានពាក្យភ្នំពេញខ្ញុំចុចយកភ្នំពេញបើមានវាអាចមានពាក្យច្រើនទៀតបើយើង copy ច្រើនទៅទីហោះខ្ញុំ copy ពាក្យសកលវិទ្យាល័យបាទ copy យើងមើលនៅឡែង clipboard យើងចុចឡែងនេះវាមានវានៅចាំឃើញហ្នឹងភ្នំពេញសកលវិទ្យាល័យយើង copy ពាក្យណាវានៅក្នុង clipboard វានឹងអស់ឲ្យយើងចង់ធ្វើការ paste ពាក្យទាំងអស់នោះឡើងវិញយើងគណនាចុចលឺអាសញ្ញា paste នេះមក យើងអាចធ្វើការ paste ទៀតបានហើយអឺមួយវិញទៀតគឺកម្មវិធីនេះក៏វាមានភ្ជាប់មកជាមួយនឹង a translate បកប្រែបាទបកប្រែបងប្អូនចុចលើសញ្ញានេះបងប្អូនអាចធ្វើការបកប្រែពីរភាសាមួយតភាសាមួយទៀតទៅថាអឺភាសាអីចេះអឺភាសាវៀតណាមតអង់គ្លេសវៀតណាមចៅឬក៏យើងអាចត្រឡប់មកវិញឃើញទេ អឺយើងវីបាកហ្នឹងគឺវាស្វាយប្រវត្តិបកឲ្យវៃចូលក្នុងនោះឲ្យយើងមកលយមួយថ្ងៃឥឡូវខ្ញុំខ្ញុំត្រឡប់ពីភាសាអង់គ្លេសទៅវៀតណាមវិញអឺ testing បាទអូវិញយើងវាបកទៅភាសាវៀតណាមហ្នឹងបកត្រូវខុសខ្ញុំមិនដឹងទេបាទអូខេឥឡូវខ្ញុំវីបាកឲ្យទៀតចា៎ អឺ keyboard ចាំមើលវាបក key o a o d បាទ keyboard ណាវាបកទៅជាភាសាវៀតណាមស្វ័យវត្តហ្មងបោះចូលក្នុងហ្នឹងឲ្យយើងហ្មងអេមែនទេបាទខ្ញុំខ្ញុំស្រឡាញ់ស្រឡាញ់ keyboard ហ្នឹងអឺអ្វីតបិតថានៅលើ keyboard នេះយើងអាចធ្វើការវាយភាសាខ្មែរយើងបានល្អហើយនឹងលឿនពាក្យខ្មែរយើងអឺ ព <mí> េលខ thì... có... <mí papyrus> ្លះវាប្របានក្នុងការវាដែរឧទាហរណ៍ដូចពាកតតួលនេះអាពាកហ្នឹងវានៅកងលើគ្នាអញ្ចឹងដល់ពេលយើងអូសវាតែត្រូវអូសរបៀបមួយប៉ុន្តែពេលខ្លះចេញហើយក៏ពេលខ្លះក៏អត់ចេញដែរឧទាហរណ៍ដូចពាកតតួលខ្ញុំខ្ញុំអូសចេះវាចេញធម្មតាដូចពាកតតួលយ៉ាងណាខ្ញុំឧទាហរណ៍ពាកមួយទៀតគឺពាកកកកុញកកកុញគឺបងប្អូនក្រាន់តែអានជឹងដូចហ្នឹងឯងពាកកកកុញគឺមាន កកខកបបីជាប់គ្នាអញ្ចឹងយើងអត់ដល់អូសតូណាកើតទេបន្តពេលខ្លះវាចេញពេលខ្លះក៏អត់ចេញដែរគេចេញដោយសារអីដោយសារតែពាក្យមួយចំនួនគឺយើងនៅធ្លាប់នាននៅនឹងហើយបន្តពេលយើងចុចជាប់វាចេញពាក្យសេហ្នឹងណាវាអត់កើតអញ្ចឹងយើងព្យាយាមកาะកញវាចេញទៅជាកូនគុណគុកឯណានោះវិញអញ្ចឹងវាអត់ចេញដោយអ្វីដែលយើងរំពឹងຕົកឲ្យពាក្យខ្លះ អឺស្រួលទេប៉ុន្តែខ្ញុំវាអត់ចេញដែរឧទាហរណ៍ពាក្យបើយើងចុចចស្រៈអនៅកន្លែងក្បែរចហ្នឹងដែរអញ្ចឹងបើខ្ញុំទៀងចវវវាអត់ចេញអឺចេះទេវាចេញចចបចងវាអត់ចេញចេះពាក្យហ្នឹងអត់ចេញតែម្ដងហើយពាក្យខ្លះឧទាហរណ៍អឺទាំងអស់ខ្ញុំវិញពាក្យទាំងអស់ទាំងអឺអសអបន្តមួយអហ្នឹងចេញអូតាំងថ្ងៃណានោះវិញ ខ្ញុំសាសរបស់នំទៀតតអានេះបើយើងចុចស្រៈអននេះគ្នាទាំងអអហអហហអនឹងក៏នៅឡែកខ្ទង់អាសងងហ្នឹងអញ្ចឹងយើងប្រហាក់បន្តិចគ្នាទាំងអទាំងអែនទាំងឡាយដូចគ្នាដែរទាំងលស្រៈអាឡាយយឡាយវាអត់ចេញឲ្យតែដូចយអងណានៅវិញទាំងឡាយហើយបើយើងវិញធម្មតាតទាំង នេះហើយឲ្យដកអក្សរអនោះវានៅត្រួតជាមួយនឹងអក្សរងតែអញ្ចឹងវាអត់ចេញពាក្យហ្នឹងតែម្ដងហើយពាក្យអីទៀតចេះដែលខ្ញុំជួបអឺបាចុះបាពាក្យចុះចុះក៏ខ្ញុំវាអត់ចេញដែរអឺអក្សរចុះនេះយើងឃើញចរនៅកន្លែងនេះអក្សរអនៅកន្លែងនេះឃើញណាអក្សរអនៅក្បែរអក្សរអឥឡូវយើងវាចុះ វាអត់ចេញវាចេញពាកចំជុំឃុំណានោះវិញនេះឥឡូវខ្ញុំជាជាយាមអូវាផ្សេងមួយនឹងតិចចុះអត់ចេញទេចំខ្ញុំជុំចំខ្ញុំជុំណានោះវិញបាទហើយចំពោះ keyboard នេះខ្ញុំគិតថាយើងប្រើក្នុងការវិយ្យសាស្ត្រផ្លូវខ្មែរយើងត្បិតដល់លឿនមែនប៉ុន្តែវានៅមានកម្រិតដូចនេះខ្ញុំសង្កេតថាអនាគតតើគេនឹង update ឲ្យភាសានេះហ្នឹងហើយសង្កេតថាយើងអាចធ្វើការវិយ្យសាស្ត្រផ្លូវបានលឿនជាងហ្នឹង បាទជាបន្តទៀតគឺខ្ញុំនឹងបង្ហាញបងប្អូនទាក់ទងជាមួយនឹង Voice Keyboard ដែលជាប្រភេទ Keyboard ដែលដែលបញ្ជាដោយសម្លេងគឺយើងអាចនិយាយជាភាសាខ្មែរឬក៏យើងអាចនិយាយជាភាសាអង់គ្លេសហើយ Keyboard ហ្នឹងនឹងធ្វើការវាយអសទៅតាមពាក្យដែលយើងនិយាយបាទប៉ុន្តែជាធម្មតាគឺភាសាអង់គ្លេសគឺវាតူតៅឲ្យប៉ុន្តែខ្ញុំចង់បង្ហាញបងប្អូនជាភាសាខ្មែរវិញបាទភាសាខ្មែរយើង នៅក្នុងកម្មវិធី sweep key keyboard ដែលខ្ញុំតែឲ្យបងប្អូនមើលលើកមុននោះឥឡូវខ្ញុំតែឲ្យបងប្អូនមើលនេះសម្លេងម្ដងបាទយើងនៅលើកម្មវិធីនេះបងប្អូនចុចឲ្យជាប់ខ្សែសញ្ញា microphone នេះបាទ microphone នៅខាងក្រមនេះបាទយើងចុចលើអានឹងជាប់មកវាចេញមកឃើញណាបាទអញ្ចឹង keyboard ហ្នឹងវាចេញមកលក្ខណៈអញ្ចឹងហ่ะអញ្ចឹងបងប្អូនចង់និយាយបងប្អូនគាត់នឹងចុចលើនឹងទៅហើយចាប់ដើមនិយាយ 위에នឹងធ្វើការវាយទៅតាមអ្វីដែលបងប្អូននិយាយឥឡូវខ្ញុំចាប់ផ្ដើមសុស្ដីអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីឥឡូវនេះខ្ញុំកំពុងតែសាកល្បងឲ្យ voice keyboard របស់ Google ធ្វើការវាយភាសាខ្មែរឲ្យខ្ញុំបាទអូខេ អឺមុននឹងខ្ញុំហៅឥឡូវបងប្អូនសាកទៀងផ្ទ okay. um, the... ាត uh, uh, so, ់ម so ើលថាត um, ើវាន uh, ិយាយឥឡូវបងប្អូនសាកទៀងផ្ទាត់មើលបាទថាតើអឺ voice keyboard របស់ Google តើគាត់អឺសរសេរត្រឹមត្រូវទៅតាមខ្ញុំនិយាយអត់បាទឥឡូវខ្ញុំអានតែម្ដងសួស្ដីអស់លោកលោកស្រីអ្នកនាងកញ្ញាជីទីមេត្រីឥឡូវនេះខ្ញុំកំពុងតែសាកល្បងឲ្យ voice keyboard របស់ Google ទៅ ការវាយភាសាខ្មែរឲ្យខ្ញុំបាទអញ្ចឹងអខុសកន្លែងនេះបន្តិចទេបាទអឺនិយាយទៅគិតថាអឺយើងនិយាយពីភាពប្រើការបានវិញណាគឺអាចថាវាស្ដាប់យើងយល់បាន90ទៅ95%បាទហើយបើយើងនិយាយមួយមួយច្បាស់ច្បាស់គឺថា keyboard នេះវាអត់ខុសទេប៉ុន្តែអឺ ចំណុចមួយដែលខ្ញុំបញ្ជាទៅគឺវាអាចជាស្ដាប់គឺតកតងជាមួយនឹងយើងប្រាប់វាឲ្យវាជាឧទាហរណ៍ដូចជាសញ្ញាខណ្ឌដូចជាសញ្ញាក بية ឬក៏យើងចង់ឲ្យវាចុចបតតអីហ្នឹងវាអាចជាស្ដាប់ដែរវានៅអនត្រាហ្នឹងឬក៏ថាខ្ញុំបញ្ជាអនត្រំត្រូវឬក៏ខ្ញុំអនត្រចេះបាទហើយបើបងប្អូនដឹងចំណុចហ្នឹងបាទសូមជួយ comment នៅខាងក្រោមផង ហើយឥឡូវខ្ញុំចេះនៅលើកម្មវិធី Note ទេឥឡូវខ្ញុំចង់បង្ហាញបងប្អូននៅលើកម្មវិធី Microsoft Word នៅលើទូរស័ព្ទយើងវិញបាទបាទចំពោះអា Voice Keyboard របស់ Google នេះអាចធ្វើការវាយភាសាខ្មែរយើងនៅលើកម្មវិធី Word បានយ៉ាងល្អមូលហេតុហ្នឹងដែរខ្ញុំនិយាយថាយើងអាចធ្វើការវាយភាសាខ្មែរនៅលើទូរស័ព្ទបានលឿនជាងនៅលើកុំព្យូទ័របាទឥឡូវខ្ញុំចុចអាហ្នឹងខ្ញុំចូលទៅអាឡាញ Voice Keyboard ហ្នឹង ហ uh, uh, <laughs> uh, ើយខ្ញុំអឺនិយាយឲ្យ keyboard នេះឲ្យ Google ធ្វើការវាយទៅតាមអ្វីដែលខ្ញុំមិនជាសុស្ដីអស់លោកលោកស្រីអ្នកនាងកញ្ញាជីទីមេត្រីឥឡូវនេះខ្ញុំកំពុងតែសាកល្បងឲ្យ Google Voice Keyboard ធ្វើការវាយភាសាខ្មែរនៅលើកម្មវិធី Microsoft Word នៅលើទូរស័ព្ទដៃរបស់ខ្ញុំឥឡូវខ្ញុំអានឲ្យស្ដាប់សុស្ដីអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីឥឡូវនេះខ្ញុំកំពុងតែសាកល្បងឲ្យ Google Voice Keyboard ធ្វើការវាយភាសាខ្មែរនៅលើកម្មវិធី Microsoft Word នៅលើទូរស័ព្ទដៃរបស់ខ្ញុំហា 100%យ៉ាឥឡូវខ្ញុំផ្សាក់របងបន្តទៀតខ្ញុំគិតថាអនាគតតមកគឺ keyboard នេះនឹងធ្វើឲ្យខ្ញុំខ្លាយជាមនុស្សខ្ជិលក្នុងការវាយភាសាខ្មែរនៅលើកម្មវិធី Microsoft Word អឺបន្តទៀតខ្ញុំគិតថាអនាគតតមកគឺអឺ pivot នេះនឹងធ្វើឲ្យខ្ញុំបាទឃើញវាស្ដាប់ខុសដូចតែយើងយើងនិយាយជួនកាលវា អត់ត្រូវដែរ keyboard នេះវាចេញ2 bot នេះធ្វើនឹងធ្វើឲ្យខ្ញុំខ្លាចជាមនុស្សខ្ជិលក្នុងការវាយភាសាខ្មែរនៅលើកម្មវិធី Microsoft Word បាទឃើញទេត្រឹមត្រូវបានច្រើនខុសតិចចាប់ទុកថាល្អហើយលក្ខណៈមួយទៀតដែលខ្ញុំចង់បង្ហាញបងប្អូនណាគឺខាងដើមខ្ញុំនិយាយថាតេតងជាមួយនឹងអឺបងប្អូនដែលមានការព្រួយបារម្ភរឿង password បាទលេខលេខសម្ងាត់ហើយយើងគិតថាអា keyboard នេះវាវានៅចាំពាក្យទាំងអស់ហ្នឹងនៅពេលដែលយើងវាយទៅវានៅចាំអាលេខសម្ងាត់លេខអីហ្នឹងគឺវាអាចនឹងហានិភ័យអញ្ចឹងបើយើងខ្លាចវាចាំហើយយើងតម្រូវវាយ password ឬក៏លេខសម្ងាត់ហ្នឹងគឺបងប្អូនចុចលើសញ្ញា .3 នេះបាទចុចលើសញ្ញា .3 ហ្នឹងហើយបន្តមកចុចលើ incognito បាទឃើញទេ incognito នេះគឺ keyboard នេះវានឹងអត់ចាំពាក្យដែលយើងវាយទេមានថាពាក្យដែលយើងវាយចូលគឺវានឹងមិន record វានឹងមិនរក្សាទុកនៅពាក្យទាំងអស់នោះទេអធិថាខ្ញុំវាយអឺពាក្យអីមួយអធិថាសាកល្បងដូចដូចជា password អញ្ចឹងណា pw អឺ d សញ្ញា2001 21 @/ 8 a b c và password ba password នេះគឺມັນងាយ hack គឺយើងមើលទៅគឺវាអត់ចាំតែ keyboard នឹងអត់ចាំពាក្យនឹងតិចខ្ញុំវៃពាក្យនឹងឡើងវិញក៏វាអត់ចាំអាវៃដែលយើងបានវានឹងគឺវាអត់ record ទុកទេបាទអូខេអញ្ចឹងខ្ញុំបង្ហាញលក្ខណៈពិសេសត定ជាមួយនឹង keyboard នឹង អឺប៉ណ្ណឹងចុះហើយបើបងប្អូនមានមតិយោបល់អីបាទសូមកុំភ្លេចអឺខមមិនផ្ដល់យោបល់នៅខាងក្រោមផងបាទសូមអរគុណសម្រាប់ការតាមដានវីដេអូនេះពីដើមរហូតដល់ចប់បាទហើយជួបគ្នាជាមួយខ្ញុំនៅវីដេអូបន្តទៀតបាទបាយបាយ